បាទខ្ញុំបានបាញ់ទិញ smartphone ថ្ងៃនេះគឺឱកាសល្អសម្រាប់បងប្អូនដែលត្រូវការបានប្រភេទ iPhone បាទ7 Plus បាទ 32GB បាទម៉ូដែលនេះគឺបងប្អូនអាចជ្រើសយកបានបាទគឺតម្លៃល្អតែម្ដងឱកាសបាទឱកាសមានឱកាសប្រាក់សម្រាប់បងប្អូនមានពណ៌ Rose Gold បាទពណ៌ខ្មៅបាទនេះពណ៌ខ្មៅ 128GB ក៏មាន 32GB ក៏មានបាទនឹងសម្រាប់បងប្អូនដែលចង់បានពណ៌ប្រាក់ក៏មានដែរហើយនឹងពណ៌ Gold បាទពណ៌ Gold នេះក៏មានដែរបងប្អូនមក 32GB បាទអញ្ចឹងតម្លៃគឺថ្ងៃនេះមានទាំង 128 និង 32 iPhone មក 7 Plus បាទតម្លៃតែ195ដុល្លារទេ 7 Plus 32GB បាទម៉ូដែលនេះសម្រាប់បងប្អូនដែលត្រូវការបាទគឺនៅស្អាតបាទ95ទៅ 97% គឺទទួលយកបានតែម្ដងសម្រាប់បងប្អូនដែលចង់បានតម្លៃបាទ215ដុល្លារបាទគឺមានឆ្នាំងមានកាសមាន skin មានសរុបជូនបាទមួយសេតតែម្ដងបាទអញ្ចឹងតម្លៃមាន200បាទ15ដុល្លារមានការធានាជូនត្រឹមត្រូវនឹងបងប្អូនយកទៅទូរស័ព្ទ195បាទក៏មានដែរហើយនឹងមានបាទឆ្នាំងសំទោសថាមាន skin មានសរុបជូនបាទសម្រាប់ភាគរយគឺនៅល្អស្អាតទេគឺអេក្រង់ស្រីនធម្មតានិងម៉ាស៊ីនគឺនៅល្អបាទស្អាតហើយនឹង scan កញ្ចក់ដៃដែរអញ្ចឹងតម្លៃ195បងប្អូនកុំយល់ច្រឡំថាខូច scan ឬក៏អេក្រង់យ៉ាឬក៏ម៉ាស៊ីនមិនស្រួយគឺអត់ទេគឺបងប្អូនអាចយកទៅប្រើបានល្អធម្មតាគ្រាន់តែបាទវាស្ទើរបានភាគរយវាតែ95ទៅ 97% ទេនឹងបងប្អូនដែលចង់បានស្អាត grade A តែម្ដងបាទគឺ215ដុល្លារទេមានឆ្នាំងមានកាសមាន skin មានសោមហើយធានាជូនដល់តែបាទ1ខែណោះអញ្ចឹងសម្រាប់បងប្អូនដែលចង់បាន 7 Plus បាទ 128GB បាទមានពណ៌ខ្មៅមានពណ៌ Gold និងមានពណ៌ Rose Gold បាទជាពិសេសជាប្លែកក៏មានដែរអញ្ចឹងបងប្អូនត្រូវការ model នេះខ្ញុំលក់ជូនតែ225ដុល្លារទេបាទគឺ 128GB និងសម្រាប់បងប្អូនដែលចង់បានបាទគឺតម្លៃ245ក៏មានដែរបាទ245គឺនៅស្អាតតែម្ដងបាទ245នេះគឺអាចទទួលបាននៅឆ្នាំងយកកាសនិង skin និងសោមសម្រាប់បងប្អូនដែលចង់បានស្អាត grade A បាទជាពិសេសគឺបាទដូចជាពណ៌ជា black ពណ៌ gold ពណ៌ខ្មៅហើយនិងពណ៌នេះហ្នឹងបាទ 128GB 260ដុល្លារ260ដុល្លារនេះគឺទទួលបានបាទគឺតម្លៃល្អតែម្ដងជាពិសេសមានការធានាជូនត្រឹមត្រូវគឺតម្លៃល្អធានាថាស្អាត grade A ចំតែម្ដងនឹងម៉ូដែលនេះបងប្អូនអាចជ្រើសយក225និង245ដុល្លារបាទក៏ល្អដែរនឹង245ដុល្លារសឹងតែស្អាតទៅហើយហើយមានឆ្នាំងមានកាសមានសោមមាន skin ទៅទីជូនត្រឹមត្រូវសម្រាប់បងប្អូនដែលចង់បានណាអេចង់បានណា260ដុល្លារម្ដងគឺមានបងណាគឺ complete ដាក់លេខទូរស័ព្ទនិងទីតាំងដាក់ចូលក្នុងប្រអប់សារនឹងបងប្អូន complete វេលុយចូលក្នុងប្រអប់សារសម្រាប់អ្នកនៅខេត្តនិងភ្នំពេញដាក់ឲ្យចាំបាទប្រគល់លុយជូនទៅបន្តទៅអញ្ចឹងអរគុណច្រើនសូមជម្រាបលាបាទជួបគ្នាបាទនៅឱកាសក្រោយ